Hello everyone, how are you? Okay, I hope you are fine. So welcome to my YouTube channel. Subscribe if you want to learn English from the beginner level. Please go to YouTube and type subscribe. And you also learn via my Facebook. So my Facebook is also subscribe. Okay. ជំរាបសួរពុកម៉ែបងប្អូនបាទសុខសប្បាយបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់មេរៀនភាសាអង់គ្លេសរបស់យើងបាទថ្ងៃហ្នឹងគឺនិយាយពីមេរៀនទី2បាទមេរៀនទី2របស់យើងនឹងនិយាយតាក់ទងនឹងអក្សរក្រមភាសាអង់គ្លេសដែរ the English alphabet ប៉ុន្តែយើងនិយាយពីសំឡេងបាទនិយាយពីសំឡេងមេរៀនទី1បាទវីដេអូមុនហ្នឹងមេរៀនទី1គឺយើងនិយាយអំពីអក្សរក្រមបាទគឺ A ដល់ Z នេះគឺជាអក្សរក្រមបាទអូខេហើយបងប្អូនមើលនេះខ្ញុំ highlight ខ្ញុំ underline គឺបន្ទាប់ពីក្រោមមាន A មាន E មាន I មាន O មាន U បាទនេះគឺជាស្រៈបើអញ្ចឹងស្រៈសំខាន់របស់អង់គ្លេសមាន5បាទសូមបងប្អូនចាំហើយស្រៈទាំង5នេះខ្ញុំអត់ទាន់ប្រាប់សំឡេងបងប្អូនទេខ្ញុំប្រាប់តើតើនឹងព្យញ្ជនៈសិនណាព្យញ្ជនៈនៅក្នុងអក្សរក្រមភាសាអង់គ្លេសសិនបងប្អូនណាបាទអញ្ចឹងបងប្អូនទី1បងប្អូនព្យាយាមចាំពី A ដល់ Z ហ្នឹងចាំហើយស្គាល់ភាសាត្រូវអញ្ចឹងហើយទី2បងប្អូនគឺត្រូវតែចាំសំឡេងវាបាទសំឡេងថាតើអក្សរ B សំឡេងម៉េច C សំឡេងម៉េចអញ្ចឹងដើម្បីងាយស្រួលប្រកបបាទព្រោះភាសាអង់គ្លេសគឺគេប្រកបជាសំឡេងបាទមានបងប្អូនយើងបាទបងប្អូនយើងភាគច្រើនគឺគាត់ព្យាយាមប្រៀបធៀបមកខ្មែរណាបាទដើម្បីឲ្យងាយស្រួលអានបាទអញ្ចឹងការប្រៀបធៀបអញ្ចឹងក៏វាមិនជាខុសត្រូវដែរណាដើម្បីឲ្យបងប្អូនបាទអ្នករៀនដំបូងនោះស្រួលងាយស្រួលបាទប្រកបប៉ុន្តែសម្រាប់ខ្ញុំចង់ឲ្យបងប្អូនព្យាយាមចាំសំឡេងវាបាទអញ្ចឹងថ្ងៃហ្នឹងយើងរៀនសំឡេងវាបងប្អូនណាសំខាន់បងប្អូនអញ្ចឹងព្យាយាមទី1យើងចាំពី A ដល់ Z ហើយអាចសរសេរបានអាចស្គាល់វាបានទី2បងប្អូនត្រូវចាំសំឡេងវាបាទអញ្ចឹងយើងចាប់ផ្ដើមបាទទាំងអស់គ្នាអញ្ចឹងសំខាន់ដល់បងប្អូនចាំហើយណាបាទមេរៀនមុនណាមេរៀនទី1ចាំហើយ A ដល់ Z បាទ A Z គឺជាalphabet ណាបាទវាជា English alphabet ជាអក្សរក្រមភាសាអង់គ្លេសអញ្ចឹងឥឡូវយើងរៀនសំឡេងវាម្ដងបាទអញ្ចឹង A ជាស្រៈខ្ញុំទុកសិនណាស្រៈទាំង5ទុកសិនបាទអញ្ចឹងយើងរៀន consonant តទៅនឹងព្យញ្ជនៈសិនបាទនៅក្នុងអក្សរក្រមបាទអញ្ចឹង B ណា B បាទនេះមិត្តសញ្ញាបាទ B ធំ B តូចបាទនេះមិត្តសញ្ញាហើយសំឡេងវាគឺ b បាទអញ្ចឹងខ្ញុំធ្វើមិនត្រូវល្អដូចជនជាតិដើមទេបងប្អូនណាអញ្ចឹងបងប្អូនព្យាយាមតែចាំតែសំឡេងវាអញ្ចឹងមកណាបាទបាច់យើងអីព្យាយាមធ្វើវិកមុខវិកមាត់អីទេបាទអញ្ចឹង B បងប្អូនចាំថាសំឡេងវា b បាទដល់ពេល C សំឡេង ខបាទខឬក៏សមាន2សំឡេងអញ្ចឹងមានន័យថាអក្សរ C ហ្នឹងសំឡេងភាគច្រើនគឺសំឡេងខបាទហើយពេលខ្លះសំឡេង C ហ្នឹងគឺវាដើរទៅជាអក្សរ S ដែរ z បាទដូចអក្សរ S ចឹងអញ្ចឹងC សំឡេងវាខសំខហើយជួនកាលក៏សប៉ុន្តែខច្រើនជាងនេះថាខច្រើនជាងបាទ D សំឡេងវា d បាទ D សំឡេង d បាទ E ជាស្រៈដែរទុកសិនបាទ F សំឡេងវា f អូខេ f ពេល G សំឡេងវា g បាទ g ហើយជួនកាលគឺសំឡេងវា ch អញ្ចឹងអក្សរ G ហើយនិងអក្សរ C វាពីរសំឡេងអញ្ចឹងសំឡេងទី1អក្សរ G ភាគច្រើនបងប្អូនភាគច្រើនវានៅដំបូងហើយភាគច្រើនគឺវាសំឡេង g ហើយមួយចំនួនគឺសំឡេង ch ហើយ ch ភាគច្រើនគឺវានៅខាងក្រោយណាបាទអក្សរ C ដូចគ្នាអញ្ចឹងភាគច្រើនវានៅសំឡេង k វានៅពីដើមពីដំបូងហើយភាគច្រើននៃសំឡេង s គឺនៅខាងក្រោយបាទអូខេH បាទ H សំឡេងវា h បាទ I ជាស្រៈដែរ J សំឡេងវា ch បាទសំឡេងវាដូចនេះដែរ ch បាទស្តៀងគ្នាបាទK
ដល់ពេល K សំឡេង K K L សំឡេង L L M សំឡេង M M N N N អូខេ O ជាស្រៈ P សំឡេងវា P P Q សំឡេង Q Q R R សំឡេង R R S S សំឡេង S S សំឡេង S បាទអញ្ចឹងយើងទៅសេខ្មែរហ្នឹងសំឡេងជាខ្មែរហ្នឹងសេអត់ត្រូវទេបងប្អូនអត់ត្រូវទេណាគាត់ថាយើងចំណាំហ៎បងប្អូនចំណាំដើម្បីរនឹកបាទបាទអីមិនមែនបើយើងសេទៅជាអីចឹងទៅពិបាកណាបងប្អូនគាត់ណាបងប្អូនចំណាំថាអីគឺចឹងណាបងប្អូនអូខេ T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  U ជាស្រៈ V V V បាទ W V V យើងមើលទៅសេដូចគ្នាណាប៉ុន្តែអក្សរ V ហើយនិងអក្សរ W វារៀងខុសគ្នាបន្តិចតួចស្តៀងបងប្អូនមិនដូចទេណាស្តៀងបាទ X X គឺ sound វា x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  បាទ Y sound វា y y Z គឺ sound វា z z z sound វា z អូខេបាទតោះចឹងបងប្អូនសូមថាតាមណាសូម repeat ថាតាមបង B B B C K K ឬក៏ sorry ឬក៏ K អញ្ចឹង K ឬក៏ K D D D F F F G G G ឬក៏ Ch Ch okay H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  J J J K K K L L L M M M N N N P P P Q Q Q R R R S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  T T T V V V W V ចឹងណា V ស្តៀងគ្នាបងប្អូនបណ្ដាដូចគ្នា X X X Y Y Y Z Z Z okay again B B C K S S D D F F G G Ch H H J Ch K K L L M M N N P H Q Q R R S S T T V V W V X X Y Y Z Z Z អូខេហ្នឹងហើយសង្ឃឹមថាបងប្អូនអាចព្យាយាមចាំបានព្យាយាមចាំវាបងប្អូនយើងធ្វើមិនត្រូវ100%ដូចជនជាតិដើមទេបងប្អូនប៉ុន្តែយើងព្យាយាមទៅបាទព្រោះយើងត្រូវការប្រកបបើចប់ពេលហ្នឹងទៅយើងនឹងរៀនពីស្រៈហើយយើងរៀនចាប់តាមប្រកបហើយគេប្រកបគឺប្រកបសំឡេងហ្នឹងបងប្អូនបាទប្រកបសំឡេងឥឡូវខ្ញុំឧទាហរណ៍តើប្រកបសំឡេងបងប្អូនឧទាហរណ៍ថាអក្សរ A វាអាចស្មើស្រៈ A បាទស្មើស្រៈ O ស្មើស្មើស្រៈ E អញ្ចឹងទៅណាតែឥឡូវខ្ញុំឧទាហរណ៍ខ្ញុំប្រកបបាច់ឧទាហរណ៍ថាអក្សរ A ដើរតួជាស្រៈ A បាទស្រៈ A ខ្លីអញ្ចឹងឥឡូវឧទាហរណ៍ពាក្យនេះឧទាហរណ៍ B យើងគឺ sound វា B sound B ហើយអក្សរ A បាទអក្សរ A ជាស្រៈ
lại nếu việc đo tu chia sẻ bà chấm bợ hỏi chi xong đây gật chấm bợ gật bag cái bag chấm bạn bong ôn ở tới trăm xong đây bia bạn nhưng phải có chia xong đây chấm bong ôn bợ bag đại tụ tư bong ôn anh học bag cái nè bạn chấm ở so vì ai sợ vì ai sợ vì ai sợ o vì ai sợ cho thằng nè bong ôn chấm bong ôn tới trăm xong nè tới trăm xong đây bia ở bong ôn nè bạn ok chẳng số một đồng tiếp bóng ổn vợ bà bí cái son vợ bà bí son vợ xí khợ sợ đi đỡ f phật chi cỡ chợ h hợ chế chợ thế khợ al âm ăn peep siêu khợ r S Peter V W X okay Y Z Z okay okay nhưng xin không thà bóng ôn học chị em thưa hay xin bóng ôn mình chăm A đã set tế mà vì A đã set tế hay bóng ôn mình chăm xong đây viết tiếp bóng ôn nông bạn cọp đó chân bóng ônត្រូវជាយាមចាំណាទី1ពី A ដល់ Z ហ្នឹងទី2សំឡេងវាបងប្អូនណាបាទជាយាមទៅជាយាមចាំទាំងអស់ទៅយើងរៀនពីដើមបងប្អូនណាយើងប្រកបទៅណាព្រោះយើងរៀនហ្នឹងរៀនពីរបៀបអានណារបៀបអានរបៀបសរសេរវាខុសពីការនិយាយបាទនិយាយគឺយើងរៀនជាប្រយោគជា clear ជាអីតែម្ដងបងប្អូនបាទប៉ុន្តែនេះយើងរៀននេះគឺរៀនពីអានពីរបៀបអានពីរបៀបប្រកបណាបងប្អូនពីដើមទៅតែម្ដង Okay so that's all for our lesson today everyone okay អស់ហើយណាចប់ហើយមេរៀនបងប្អូនចឹងមិនមានអីទេហើយក៏សូមខន្តីអភ័យទោសផងបើសិនបើមានកំហុសខុសឆ្គងដោយអចេតនាហើយអតិថិសម្ដីនេះខ្ញុំដូចនិយាយបញ្ជាក់បងប្អូនចឹងខ្ញុំមិនអាចធ្វើឲ្យបានល្អដូចជាដើមទេណាมันត្រឹមត្រូវឲ្យដូចគេទេបងប្អូនបាទគាត់ថាយើងអាចទទួលយកបានអាចប្រើប្រាស់បានចាបាទអញ្ចឹងបើសិនបើមានកំហុសខុសឆ្គងសូមអធិស្ឋានសូមឲ្យលោកគ្រូអ្នកគ្រូក៏ដូចជាបងប្អូនអ្នកដែលចេះខាងភាសាដែលល្អប្រសើរអីចឹងឃើញមានកំហុសខុសឆ្គងអីជួយកែលម្អផងបងប្អូនបាទអញ្ចឹងអរគុណហើយសម្រាប់ថ្ងៃនេះបាទអរគុណជម្រាបលាបាទ